1 2 3ចាប់តាមកូខៀងាយងកាផាចៅធោចំណៃកៅអីប៉ាហ៊ីញញួរតូតេតុំពីភូមានឿយណាយណែណាន់ខម៉ាំសាប៊ូឆេះខាវអ៊ូអរំវងសាច់គោសំណាញ់រៀបរាប់សំពោតមកចតឆ្លុកជោកជួមលួងលោងអំបោលាវអាវអរគុណមាយាទចងបិនអ៊ុសាក់ភាផ្ចាញ់ចាវអើលកខ្មែងខ្មាងខ្លែងទ្វាទាខ្វៃសួនច្បារឃ្លុងយងភ្នំអនឆ្អៅឆ្លៀតថ្មើរជើងទុរទួសឆ្កងឆ្កងអធិស្រ័យគៀមផ្ទះថ្នោតសំគុំគោក្រកគោក្រែងធម្មជាតិភ្នំភ្លើងបន្តិចបន្តួចភ្នំព្យាយាមគេឈ្មោះសៀវផៅពុំឈ្មោះឈប់ទ្រព្យសម្បត្តិសង់ដីកាអូខេបាទអរគុណបាទដែលអរគុណតើឆាងបាទចៅវ៉ាញ៉ាញ៉កសសាសាកូធានីកុំណត់បំណងខែមៀកសំណើមខ្ចីវលវលអូតអូនតែឆ្ងាញ់ត្រាវក្រសាំងធ្លាប់ខ្ជុំអូបែផ្នែកកែខៃផៃផ្លូវស្ងៀមស្ងាត់ល្ខោនបង្គុនល្វែងស្អាតស្អំវិញ្ញាណសង្ហារឹមបណ្ណាគារសំមានសំភ័ព្ភត្រៃកន្ទ្រុបបង្ក្រាបសង្គ្រោះអវេសនកាលស្នោជួងបានណាឡៃវិស្មកាលប្រញាប្រញាលចិត្តចង់អក្សរចង់កពេចមាគាមរណៈតាព្រំអនិច្ចកម្មរំពាត់ល្វងល្វើយ
ខែបត្របតផ្សព្វផ្សាយប្រងប្រយ័ត្នបាក់សាបាក់សីមន្ទីរពេទ្យអារម្មណ៍បន្ទាមត្រត្រមបាទអរគុណច្រើនស្ថានទូតដាក់អគារមាត់តិចបងសន្តាគារអំពាវនាវបនដោយស្មាបាចំការបនថែមខ្នងបនតែស្នាដៃចិញ្ច្រាំគេហាក់ខានប្រដាប់ប្រដាប្រសាសសំសំខ្សោយអាយក្រៀចស្បៃក្តោបអំអែលបដិសេធសាត់ខ្មាត់ខ្លួនប្រែនដំរូវការសំឧស្សាហ៍ផលប្រយោជន៍ប្រជាប្រិយគិញគួរថ្ងៃត្រង់ទុនសាយអនាម័យទឹកខ្មេះប្រយោជន៍អីឡូវសម្បត្តិជួរួក្បួនខ្នាតមន្ត្រីកំសានរៀបរបៀបរបបពងសៅដាស្រុកស្រែទុកព្រួយអធិស្ឋានបាទអរគុណច្រើនដែលបានអបអរសាទរមកខាងនេះបាទឡងតែទៅ